Radio Free Asia. Vetika neak sdap vithyu Azi Serai. Ba som chomreap suor lok neak sdap vithyu Azi Serai ning tosnik chun dal tosna turatu tam propon គេហាត់តំពាល់របស់វិទ្យុអាស៊ីសេរីជាទីគោរពនៅវេលានេះគឺខ្ញុំបាទលេងមលីជាអ្នកសម្របសម្រួលវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីសូមស្វាគមន៍ហើយនៅពេលនេះយើងពិភាក្សាគ្នាអំពីបញ្ហាសុខភាពមួយគឺតាក់ទងទៅនឹងបញ្ហាសុខភាពបន្តពូជជាសំខាន់គឺយើងផ្ដោតទៅលើការលំបាកក្នុងការបង្កកំណើតឬយើងហៅថាលំបាកមានកូន ហើយនឹងតើបណ្ដាមកពីមូលហេតុអីហើយមានដំណោះស្រាយយ៉ាងម៉េចនៅក្នុងនេតិរបស់យើងពេលនេះយើងមានអ្នកស្រីវិជ្ជបណ្ឌិតមកពីគ្លីនិកសម្រាប់ព្យាបាលកម្ពុជាគឺនៅរាជធានីភ្នំពេញគឺមានអ្នកស្រីវិជ្ជបណ្ឌិតសូនសុកទៀងបាទសូមជម្រាបសួរបាទចាជម្រាបសួរបាទហើយនៅក្នុងពេលនេះយើងក៏មាន អ្នកគ្រប់គ្រងនៅคลินิกសម្រាប់ព្យាបាលកម្ពុជានេះជាពិសេសលោកនឹងពិភាក្សាគ្នាអំពីបញ្ហាបង្កើតមន្ទីរពិសោធន៍បង្កកំណើតនៅក្នុងប្រទេសកម្ពុជាបាទសូមជម្រាបសួរលោកសំណាងបាទលោកអ្នកស្ដាប់ជាទីមេត្រីដូចតាមធម្មតាមុននឹងទទួលទូរស័ព្ទពីលោកអ្នកស្ដាប់ ដើម្បីចូលរួមសាកសួរនិងពិភាក្សានៅក្នុងនេតិវេទិកានៅស្ដាប់នេះយើងសូមពេលវេលាដើម្បីសាកសួរទៅអ្នកស្រីប្រចាំដឹកសុកទៀងសិនខ្ញុំចង់ដឹងថាតើរហូតមកដល់ពេលឥឡូវនេះហ្នឹងស្ថានភាពនៃការលំបាកក្នុងការមានកូនសម្រាប់ពលរដ្ឋកម្ពុជាតើមានស្ថានភាពបែបណាដែរមានតួលេខខ្ពស់ប៉ុណ្ណា អីយ៉ាងម៉េចដែរតាមការបាទតាមការអនុវត្តជាក់ស្ដែងនៅលើនៅក្នុងមន្ទីរពេទ្យរបស់នាងខ្ញុំនោះគឺមន្ទីរសម្រាប់ព្យាបាលកម្ពុជានោះគឺមានន័យថាក្នុងចំណោមប្រាំមួយគូដែលមកពីគ្រោះគឺយើងមានអ្នកជំងឺមួយគូដែលគាត់មានបញ្ហាលំបាកមានកូនចាបាទហើយបើយើងចាប់ដើមពិភាក្សាគ្នាពីរឿងបញ្ហាតែម្ដងគឺការលំបាកក្នុងការមានកូននេះ ឬក៏តាមពាក្យមួយទៀតថាលំបាកក្នុងការបង្កកំណើតនេះបណ្ដាលមកពីបញ្ហាអីសំខាន់ចាការបង្កលំបាកបង្កកំណើតឬក៏ការលំបាកមានកូនហ្នឹងគឺបណ្ដាលមកពីមូលហេតុពីរគឺមកពីបុរសនិងមកពីស្ត្រីចាមូលហេតុទាំងពីរនេះស្ត្រីអាចមានមូលហេតុដូចជាគាត់មានបញ្ហាការធ្លាក់ រដូវចាការគាត់រដូវមិនទៀងដែលធ្វើឲ្យការធ្លាក់មេជីវិតនេះគាត់អត់ទៀងទាត់ចាទីមួយទីពីរទៀតអាចបណ្ដាលមកពីដៃស្បូនគាត់ស្ទះ អាចមកពីស្បូនរបស់គាត់ដោយសារការដុតឬក៏ការជៀដោយសារមូលហេតុរលាកខ្លាំងអីអញ្ចឹងដែលធ្វើឲ្យមាត់ស្បូនរបស់គាត់លែងផលិតសារធាតុរំអិលដែលធ្វើឲ្យមេជីវិតឈ្មោះហែលចូលក្នុងដៃស្បូនរបស់ស្ត្រីដើម្បីបង្កកំណើតចាក្រៅពីនោះក៏មានជំងឺមួយចំនួនទៀតដែលតាក់ទងជាមួយនឹងការរលាកក្នុងអាងត្រគាកដូចជាគាត់មានបញ្ហារលាកដៃស្បូនរ៉ាំរ៉ៃយូរទៅមេរោគនឹងវាអាចឈៀងទៅដល់រលាកដល់អាងត្រគាករបស់គាត់ចាឬក៏គាត់ធ្លាប
ីវិតញីរបស់ស្ត្រីចាក្រៅពីមូលហេតុរបស់ស្ត្រីក៏មានមូលហេតុមកពីបរោះដែរចាមូលហេតុមកពីបរោះនឹងដូចជាការផលិតកម្មនឹងមិនគ្រប់គ្រាន់ចាជាទូទៅបរោះត្រូវមានការផលិតកម្មនឹងក្នុង1មីលីលីត្រឲ្យបានចំនួនមេជីវិតឈ្មោះយ៉ាងហោចក៏បាន20លានក្បាលក្នុង1មីលីលីត្រដែរចាជាទូទៅគាត់បញ្ចេញទឹកកាមម្ដងក្នុង1ដងគឺអាចមានចំនួនពី2ទៅ6មីលីលីត្រចាក្រៅពីនោះអ្នកខ្លះមិនអាចផលិតគ្រប់គ្រាន់តាំងខ្សោយតាំងពីចលនាតាំងពីចំនួនតាំងពីរូបរាងរបស់គាត់ទៀតឬក៏គាត់អាចបណ្ដាលមកពីការស្ទះឬក៏ការរលាកពងស្វះដែលបណ្ដាលមកពីឧទាហរណ៍ដូចជាជំងឺកេះកឡតែនណាណាជាងជំងឺនឹងវាអាចឈានទៅដល់រលាកពងស្វះរបស់គាត់ដែលធ្វើឲ្យកោសិកានឹងមិនអាចផលិតវេជ្ជបុត្រគ្រប់គ្រាន់ចា៎បាទ
ឬក៏គាត់មានជំងឺមួយគេហៅថា varicocele ជំងឺហ្នឹងគឺធ្វើឲ្យតសៃស្បែនដែលចិញ្ចឹមសោមពងស្វះហ្នឹងវាហើមអញ្ចឹងវាធ្វើឲ្យពងស្វះគាត់ក្តៅរហូតដែលធ្វើឲ្យការផលិតហ្នឹងមានការធ្លាក់ចុះចានេះគឺជាមូលហេតុរបស់មកពីបរោះចាក្រៅពីនោះមានភាគរយដែលបណ្ដាលមកពីបរោះនិងស្ត្រីតែម្ដងគឺមានប្រហែលជា 20% ដែលក្នុងនោះមានកត្តាផ្សេងផ្សេងទៀតដែលយើងមិនបានមូលហេតុច្បាស់លាស់មូលហេតុដែលមកពីស្ត្រីនោះគឺ40%មូលហេតុមកពីបរោះគឺ40% 20% ទៀតមូលហេតុគឺយើងអត់ដឹងច្បាស់ឬក៏មកពីទាំងពីរអ្នកតែម្ដងចា៎បាទយើងឃើញថាបញ្ហាពិបាកបង្កកំណើតនេះយើងមានជួបខ្លះហើយគឺអ្នកខ្លះរហូតដល់លែងលះគ្នាដោយសារតែការចោទប្រកាន់គ្នាថាមកពីបរោះមកពីស្ត្រីមកពីអីចឹងដល់ឥឡូវនេះអ្នកគ្រូលើកឡើងគឺថា 40% មកពីបរោះចា 40% ក៏មកពីស្ត្រីដែរដូច្នេះស្មើគ្នាទេបាទស្មើគ្នាហើយ 20% ទៀតផ្សេងផ្សេងចាបាទឥឡូវយើងចូលមកដល់ការព្យាបាលវិញថាតើយើងធ្វើម៉េចដើម្បីជួយដល់អ្នកដែលមានបញ្ហា 20% 40% ខាងបុរសនិង 40% ខាងស្ត្រីនោះថាតើយើងអាចជួយដល់គូទាំងពីរនឹងបានយ៉ាងម៉េចដើម្បីឲ្យគាត់មានកូននឹងគេចាមុននឹងឈរដល់ការវិជាបាចានឹងខ្ញុំសូមនិយាយអំពីធ្វើការធ្វើរោគវិនិច្ឆ័យសិនព្រោះធម្មតាយើងជាបាយើងត្រូវដឹងរោគវិនិច្ឆ័យរបស់ប្តីប្រពន្ធនឹងថាមូលហេតុអីបានជាគាត់អត់មានកូនចាជីទូទៅស្ត្រីយើងត្រូវធ្វើការពិនិត្យមើលស្ត្រីតាមរយៈអេកូចាមើលតួស្បូនរបស់គាត់ហើយនឹងបូមឈាមមើលអុកម៉ូនរបស់គាត់ហើយនឹងមានការថតដៃស្បូនចា3ចំណុចនេះស្ត្រីគួរតែធ្វើដើម្បីពិភាក្សាថាតើមូលហេតុមកពីស្បូនឬក៏មកពីដៃស្បូនឬក៏មកពីបញ្ហាអុកម៉ូនរបស់គាត់ចាចំពោះបរោះគាត់ត្រូវពិនិត្យកម្មរបស់គាត់និងពិនិត្យតាមរោគបរោះណាគឺគេមានការស្ទាបមើលថាតើគាត់មានហើមតសៃឬក៏មានរលាកកពេញប្រូស្តាតកន្លែងណាមួយចាអញ្ចឹងបរោះសំខាន់គឺពិនិត្យកម្មចាគឺគាត់ត្រូវខានរួមភេទចំនួន3ទៅ5ថ្ងៃបន្ទាប់មកគាត់នឹងបញ្ចេញទឹកកាមនឹងដាក់ចូលកំប៉ុងទៅគេនឹងយកទៅវិភាគមើលថាតើក្នុងទឹកកាមនឹងគាត់មានចំនួនចលនារូបរាងរបស់មេជីវិតរបស់គាត់នឹងគ្រប់គ្រាន់ល្អអត់ចា៎បើសិនជាគាត់ផលិតបានចំនួនចលនារូបរាងល្អគ្រប់គ្រាន់តាមលក្ខខណ្ឌរបស់ WHO ចា៎គឺគាត់អាចមានលទ្ធភាពធ្វើឲ្យស្ត្រីមានផ្ទៃពោះបានចា៎អញ្ចឹងការព្យាបាលទៅតាមមូលហេតុរបស់គាត់ឧទាហរណ៍ថាបើសិនជាមូលហេតុនៃការមិនមានកូនហ្នឹងគឺបណ្ដាលមកពីស្ត្រីដែលមានការធ្លាក់ពងញីហ្នឹងមិនទៀងទាត់ល្អអញ្ចឹងគេមានថ្នាំធ្វើឲ្យស្ត្រីហ្នឹងមានការធ្លាក់ពងញីទៀងទាត់ហើយនឹងគេអាចដឹងថាតើពងញីហ្នឹងធ្លាក់ពេលណាគេនឹងឲ្យគាត់មានធ្វើការរួមភេទជាមួយនឹងគ្រួសារគាត់ទៅគាត់នឹងអាចមានឱកាសមានកូនចា៎បាទសូមជម្រាបថាឱកាសមានកូនក្នុងមួយខែជាធម្មជាតិបើសិនជាស្ត្រីដែលមានសុខភាពល្អបរិសុទ្ធមានសុខភាពល្អឱកាសមានកូនក្នុងមួយខែបានតែ 20% ទេចា៎អញ្ចឹងហើយមិនគេឲ្យនិយមន័យនៃការលំបាកមានកូនរហូតដល់ស្ត្រីដែលប្តីប្រពន្ធដែលគាត់ព្យាយាមចង់បានកូននឹងរយៈពេល1ឆ្នាំបើសិនជាគាត់ព្យាយាមរយៈពេល1ឆ្នាំហើយនៅមិនមានកូនគេហៅថាគាត់លំបាកមានកូនប៉ុន្តែគាត់ត្រូវមានការរួមភេទជាទៀងទាត់ដែរបើមិនយីគាត់នៅជាមួយគ្នា1ឆ្នាំមែនប៉ុន្តែការរួមភេទមិនទៀងទាត់ឬក៏គាត់នៅឆ្ងាយពីគ្នាក៏យើងមិនអាចថាគាត់លំបាកមានកូនតែពួកព្រោះការមានកូនតើតែមានការរួមភេទជាលក្ខណៈធម្មជាតិចេះមិនអាចគាត់មានកូនបានចាជីទូទៅការរួមភេទដែលល្អដែលយើងវិភាគទៅគឺ2ទៅ3ដងក្នុងមួយសប្តាហ៍ចាបានដូច្នេះយើងឃើញថាការដែលមុននឹងឈានចូលដល់ការព្យាបាលយើងត្រូវដឹងអំពីបញ្ហាទាំងភាគីទាំងសងខាងសិនតើខាងណាមួយដែលមានបញ្ហាពិតប្រាកដប៉ុន្តែអ្នកគ្រូលើកឡើងមិញគឺថាធ្វើម៉េចឲ្យគូស្គាល់ទាំងពីរនឹងសំទោសនៅជាមួយគ្នាហើយរួមភេទជាមួយគ្នាបានពី2ទៅ3ដងក្នុងមួយអាទិត្យចាអានឹងជាលក្ខណៈធម្មតានិយមន័យខ្ញុំចង់និយាយពីនិយមន័យមុនថាគាត់លំបាកមានកូនណាអញ្ចឹងគាត់ត្រូវព្យាបាលនៅជាមួយគ្នារយៈពេល1ឆ្នាំហើយ
room paid a ting to a jar, that was sent you got much group at high group at Sutter Tan, got a look back around Chanam, high bound up Chanam, recall Pram Chanam Hunjung, get out for a room with the child in your game by my cans, a traitor to by your noise, can't brought up at the camera. Jack Crowpy, a prat nam to boy pong major, but near a boss a tray, high key, I know you make near. Gumian with tip saying, Tit, the Jimmy and Carling, some aunt major, but Barbara, they throw you to that joke, no spawn to boss a tray jar. A neat kit work on Caranay die, a can borrow, got papa, but Jen Tuck, recall can. បរោះនឹងគាត់មានបញ្ហាមេជីវិតឈ្មោះរៀងខ្សោយបន្តិចឬក៏ខាងស្ត្រីអត់សូវមានរំអិលគ្រប់គ្រាន់ចា៎ឬក៏គាត់ស្បូនរបស់គាត់ទូជាងឯងតែធ្វើឲ្យគាត់ពិបាកក្នុងការមេជីវិតឈ្មោះហែចូលទៅក្នុងស្បូនរបស់ស្ត្រីចា៎នេះជាជំរើសទី2ចា៎វិធីទី3ហ្នឹងគឺគេហៅថាបង្កកំណើតនៅក្នុងកែវដែលជាប្រធានបទថ្ងៃនេះដែលយើងនឹងនិយាយហ្នឹងបាទចា៎គឺជា ការបង្កកំណើតដោយប្រើវិធីបូមេជីវិតញីរបស់ស្ត្រីមកខាងក្រៅ Hi, Mom. Ban yo, Mom. Bang call. Come now. Just one. Me. Just about. Barah. Day. Nuk nung. Tak kam. Nung. Ja. Lam bay ban call. Chi call. Zika call. Nuk bay. Tuk pram. Thang ai. Hi, Ban yo. Tada. Nung. Sbon. Rob. Striving. Ja. Nung. Lek khan ni. គេប្រើគេធ្វើពិធីនេះក្នុងករណីដែលបរោះដែលមានវាជីវិតឈ្មោះខ្សោយខ្លាំងហើយនឹងស្ត្រីដែលមានបញ្ហាស្ទះដៃស្បូនទាំងសងខាងឬក៏គាត់ប្រើគ្រប់អស់ពិធីហើយគាត់នៅតែមិនអាច មានកូនដោយធម្មជាតិបានចាអញ្ចឹងដំណោះស្រាយក្នុងការបង្កកំណើតក្នុងកែវនេះជាដំណោះស្រាយមួយដែលអាចជួយគាត់មានកូនបានចាបាទនៅក្នុងស្រុកយើងនឹងតើយើងមានលទ្ធភាពដែលអាចជួយបានច្រើនទេបើតាមការពិសោធន៍កន្លងមករហូតមកដល់ពេលនេះខាងអ្នកគ្រូបានជួយដល់គូសកលដែលមានបញ្ហាលំបាកមានកូននឹងបានប្រមាណ ប្រមាណកូនហើយឬក៏ប្រមាណគូហើយបាទខ្ញុំបានចាប់តាំងពីឆ្នាំណាមកបាទខ្ញុំបានចាប់តាំងពីឆ្នាំគ្លីនិកខ្ញុំបានបង្កើតតាំងពីឆ្នាំ2012ចាតាំងពីឆ្នាំនោះមកដល់ឥឡូវនេះយើងបានគូដែលបានមានកូននោះគឺ218កូនសាចាហើយក្នុងនោះមានក្នុងចំណោមសិទ្ធិប្រជាជនដែលមកពីគ្រួសារខាងបញ្ហាអត់កូននោះ1618កូនសាចាចាក្នុងនោះមានវិធីសាស្ត្រច្រើនដូចជាមានការញ៉ាំថ្នាំថ្វាយពងមានជីវិតញីធំមានការបញ្ចូលមានជីវិតនោះស្បូនមានការបង្កកំណត់ខាងកៅជាដើមចាតើការដែលយើងធ្វើលក្ខណៈដូចជាបង្កកំណត់បែបហ្នឹងយើងត្រូវការមន្ទីរពិសោធន៍អីធំដុំទេឬក៏យើងយកទៅធ្វើនៅក្រៅប្រទេស ចាគឺធ្វើនៅក្នុងស្រុកខ្មែរយើងតែម្ដងគឺយើងមានឡាបូមួយលក្ខណៈពិសេសមួយដែលគេធ្វើមកគឺដូចជាមួយនឹងដៃស្បូនរបស់ស្ត្រីដែលជួយឲ្យបង្កកំណើនអញ្ចឹងតាំងពីសៃតនហភាពតាំងពីជូមីឌីធីមានថាភាពសំណើមនៅក្នុងហ្នឹងតាំងពីសំពីតនៅក្នុងបន្ទប់ឡាបូនោះហើយក្នុងនោះគេមានទូផ្ងំដែលគេជាទូទៅគេ control ត្រួតពិនិត្យនឹងសីតុណ្ហភាពឲ្យដូចនឹងសីតុណ្ហភាពរបស់មនុស្សយើងគឺ37ដឺក្រេចាក្នុងនោះមានអ៊ូស្មានដែលគេត្រូវជំនួយកុំឲ្យវាដូចខាងក្រៅណាគឺគេបន្សុតខ្យល់នៅក្នុងនឹងអំបីឲ្យដូចក្នុងខ្លួនរបស់ស្ត្រីចាគឺមានលក្ខណៈពិសេសគឺមិនអាចមកបង្កាត់នៅក្នុងបន្ទប់ធម្មតាដែលមានជាតិពុលដូចជាគេហៅ VOC គេចា វិមានជាតិសារធាតុដូចជាឧទាហរណ៍กระดาษអញ្ចឹងវាបញ្ចេញសារធាតុភួយហ្នឹងដែលធ្វើឲ្យជាតិពុលហ្នឹងអាចបំផ្លាញកោសិកាកូនបានដូច្នេះក្នុងឡាបូរបស់យើងដូចជាអ្នកដែលមានបញ្ហាដូចគាត់លាបក្រែមលាបម្សៅប្រើទឹកអប់អីច្រើនក៏វាអាចបញ្ចេញសារធាតុហ្នឹងអាចធ្វើឲ្យពុលដល់កោសិកាកូនដែរអញ្ចឹងក្នុងបន្ទប់ឡាបូរនោះគឺមានលក្ខណៈពិសេសសម្ភារៈប្រើប្រាស់ក៏ពិសេសដែរគឺមិនឲ្យមានសារធាតុបញ្ចេញជាតិពុលដូចជា
ដែលមិនបានទទួលស្គាល់ក្នុងការប្រើប្រាស់ក្នុងក្នុងឡាបូគឺយើងមិនអាចយកទៅប្រើប្រាស់នៅក្នុងឡាបូយើងបានទេចា៎បាទបាទអឺដូច្នេះទាមទារការស្អាតខ្លាំងណាស់ក្នុងការបង្កកំណើតនេះហើយខ្ញុំដឹងថាអឺតខ្ញុំទទួលព័ត៌មានថា clinic របស់អ្នកស្រីវិជ្ជាបណ្ឌិតគឺមានបង្កើតមន្ទីរពិសោធន៍សម្រាប់បង្កកំណើតនេះនៅក្នុងស្រុកតែម្ដងហើយដែលមានលោកហៅសំណាងជាអ្នកគ្រប់គ្រងខាងផ្នែកនឹងខ្ញុំចង់ជម្រាបសួរទៅលោកសំណាងថាតើមូលហេតុអីបានជាលោកផ្ដួចផ្ដើមបង្កើតមន្ទីរពិសោធន៍នេះឡើងហើយចាំបាច់បង្កើតធ្វើអីបាទបាទអរគុណច្រើនលោកបាលីបាទមូលហេតុនឹងវាផ្ដើមចេញពីការបង្កើតបន្ទប់ពិគ្រោះសុខទៀងនៅដើមឆ្នាំ2012ដែលពេលនោះជំរឿននៃការព្យាបាលយើង
miền trầm tại cả ao tháng năm, sầm rạp nè đài sao mà chúng hay nâng sá, rồi có nè đài miền bây chỉ một sao mà chúng nâng còn tại liêng bây chỉ một chmu nâng hái nâng không một tục vì sao thay đặt trở lại từ nâng không sơ bồn vinh tạm bây ở bằng co cầm nào tam đặt nặng thôi mà chỉ hơi đời xa miền tam tu rồi lấy những miền nè chấm ngư mua chấm nuôn thông nâng quát miền cao lủng bạc thôn thôn đôi nhà sài chợ mình được ban lược là chẳng đôi giờ ở đại sơ bồn ste đại sơ bồn được cầm bê chỉ vượt nâng sáu kháng đại đầm rơi ao miền ca bằng co cầm nặng nâng không cài tiêm tiền miền phải chạy về chia chuối đầm bay ai ao quạt miền là tập hiệp miền cồn bằng chẳng háo đào xa miền ca lược tập chặt vì nhẹ chấm ngứ hay đào xa khơi chấm đun chè sậy nhẹ đào trừ ca phải chạy về chia này chuối từ nhom ban đặt nhà hay nâng miền chưa cầm lắng chặt bà vì phụ quát ban chiên tập đào ca bằng ca là bầu bằng co cầm nát nó không cài được lại. Khi nhóm xong chuẩn bị chú là bây giờ bệnh đã sắp phong đại thái ní chỉ một tình nạp hiệp mùi xâm rạp bởi chí chôn khám ai xâm rạp bởi tế cầm bởi chí dương thẳng mũ đại dương ai xâm rạch bằng cao chí là bầu bằng co cầm nát đã miên lạc nạp bí xét đôi nhà sẽ bị chạm bởi đất bàn chuẩn bị chú làm bánh mà nhí sắp hai là bầu ní có bán hay nâng cầm phong cho rùm lực cầm phua vì sai số hai bị ban là không bật tay cầm bị chia chứ ở miền cầm rất mà nâng bật tay nâng không tầm bón có đôi chia bật tay cầm bông ạ phía bột phong đại là không bị sai bị chia chui mà có cầm nặng còn nâng không cài đi bà